ែនាងក្រហមមុំណាអូនសំអើយសំចង្កឹះមួយក្បាលចង់ចាប់ណាស់ខ្ញុំព្រឹករំទុំក្រមុំនាងកាឆ្នាំអីព្រឹករំទុំក្រមុំនាងកាឆ្នាំអីលេយេយោយោយេលេវឌីលេយេយោលោឌីអូយអីក៏ឡោមឡែងទេអីក៏ឡោមឡែងអូនតារូបអូនកូនចៅអ្នកណាជាមនុស្សលោកឬក៏ជាទេវតាជាការចំតាចំភ័យអូក្នុងលោកកៃស្រីល្អជាងគេលេយេយោយោយេលេវឌីលេយេយោឌូជាទេវតាក្រអូបជាផ្កាចំប៉ាចំកៃអូក្នុងលោកកៃត្រីល្អជាងគេលេយេយោយោយេលេវឌីលេយេយោសូមប្រណីបងប្អូនសូមមានអីណានួនល្អងថាមកមួយម៉ាត់មួយម៉ាត់មកផងឬស្មែស្នងឲ្យបងចង់កព្រោះស្រីសូមប្រណីប្រយ័ត្នបងស្រីព្រោះអូនNo, no, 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 no
មានទេមានទេមានតែថ្នាំខ្មែរទេជួងឬទេថ្នាំខ្មែរថ្នាំខ្លាំងថ្នាំបារាំងមិនកាន់គ្មានទេជួងឲ្យជួងដែរស្លឹកសង់តែថ្នាំខ្មែរឆ្ងាញ់ណាស់ឆ្ងាញ់អស់ចាឆ្ងាញ់អស់ចាតែឆាមិនដូចទេអូខេវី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 ចង់ដែរចង់ដែរឆ្ងាញ់យ៉ាងណាសុំមួយតាមអស់តាមបំពង់កចង់បារីអីចង់បារីអីតែសងសេះកងសែអូណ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 ូមានទេមានទេមានតែនាំខ្មែរទេជួងឬទេនាំខ្មែរនាំខ្លាំងនាំបារាំងមិនកាន់គ្មានទេជួងជួងដែរស្លឹកសង់តែថ្នាំខ្មែរឆ្ងាញ់ណាស់ណាអស់ចាឆ្ងាញ់អស់ចាទាំងចាមិនដូចទេអូខេវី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 ចង់ដែរចង់ដែរឆ្ងាញ់យ៉ាងណាចង់ដែរឆ្ងាញ់យ៉ាងណាចង់ដែរឆ្ងាញ់យ៉ាងណាចង់
ពីតលសំពលមកចងចង់មើលរឿងអីមេត្តាស្រដីមើលរឿងសម័យឬក៏ស្រីមើលរឿងបុរាណមើលរឿងអីក៏បានប្រាប់មកណាក៏លានក៏ប្រានបើកលាហានជូនតែក៏ប្រពន្ធព្រះត្រាវិចារព្រៀមទៅ